share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់កាសផ្លាស់ប្ដូរផ្នត់កំណត់ចំណុចល្អរបស់គុណសែនមួយហ៊ុនសែនយួនបតុកច្បាស់ 100% បើអត់មានយួនបតុកអត់មានយួនការពីអត់មានយួនយឹតយងហ៊ុនសែនត្រឹមតែជាក្មេងដាំថ្នាំជក់នៅកំពង់ចាមឯងមិនស្រួលមែនទេឬក៏ត្រឹមតែអ្នកលោកថ្នោតជួយតែបើប្រាជ្ញារបស់គាត់ក៏អាចខ្លាយជាថៅកែត្រីប្រហុកអីដែរព្រោះនៅកំពង់ចាមគេរកត្រីប្រហុកនេះសមត្ថភាពរបស់គាត់មិនដល់ឋានៈអីទេគាត់អាចខ្លាយជាយ៉ាងកោតគាត់ថៅកែត្រីប្រហុកអីទេបើឲ្យគាត់ទៅដឹកនាំឯអត់ទេអានេះយើងត្រូវទទួលស្គាល់ថាហ៊ុនសែនគឺយួនបន្តុកយួនជួយយួនចិត្តយងយួនតែងតាំងប៉ុន្តែចំណុចល្អរបស់ហ៊ុនសែនមួយគឺគាត់អត់ពឹងលើយួនទាំងស្រុងពេលដែលយួនឲ្យអំណាចគាត់ហើយគាត់ពឹងលើអំណាចរបស់គាត់គាត់បង្កើតអង្គរៈប្រមាណអានឹងវាភាពប្រេងផ្សៃណាប៉ុន្តែខ្ញុំគាត់ចង់និយាយថាមនុស្សដែលបានអំណាចហើយគឺពង្រឹងអំណាចខ្លួនឯងអត់ពឹងទៅលើយួនទេយួនគ្រាន់តែជួយគំរោរឿងហ៊ុនសែនព្រោះយួនជាអ្នកកំណត់ជោគវាសនាហ៊ុនសែនថាយួនចង់ដកឬយួនចង់ដាក់ក៏បានដែរហ៊ុនសែនអត់ត្រូវការពឹងយួនហ្នឹងមកជួយវាយមកជួយត្រត្រង់ដូចយើងពឹងអន្តរជាតិទេដូចយើងលើកដៃតិចជួយខ្ញុំផងអន្តរជាតិជួយខ្ញុំផងអន្តរជាតិហ៊ុនសែនអត់ទេហ៊ុនសែនគាត់ធ្វើម៉េចកុំឲ្យតែយួនវាយគាត់បានដែរគឺគាត់ពង្រឹងគាត់យកបានអានឹងហើយគាត់ពង្រឹងអានឹងកាន់តែខ្លាំងហ៊ុនសែនត្រូវរលាយនៅឆ្នាំ93ក្រោយបោះឆ្នោតចាញ់គណៈបក្សហ៊ុនសែនបាក់អានេះត្រូវរលាយណាប៉ុន្តែហ៊ុនសែនគាត់ត្រូវដណ្ដើមទី1គឺនាយករដ្ឋមន្ត្រីទី2ពេលដែលគាត់ដណ្ដើមទីនឹងបានហើយណាគាត់ត្រូវកម្ចាត់ស្ដេចក្រមព្រះហើយគាត់ពង្រឹងណាគាត់ដណ្ដើមក្រសួងសេដ្ឋកិច្ចទីស្ដេចក្រមព្រះដេញសំរងស៊ីចាញ់ស្ដេចក្រមព្រះលងីលងើនេះជាជោគវាសនាអាក្រក់ហ្នឹងបងប្អូនណាដែលគណៈបក្សហ៊ុនសែនមានមេដឹកនាំលងីលងើទីស្ដេចក្រមព្រះអើខ្ញុំខានចឹងដូចសំរងស៊ីទៅដេញគាត់ចេញបងប្អូនគណៈបក្សហ៊ុនសែនបើមានមេដឹកនាំឆ្លាតណាបងប្អូនណាធនធានមនុស្សសម្បីគណៈបក្សប្រជាជនក៏សុំចុះចូលគណៈបក្សហ៊ុនសែនដែរគណៈនោះដេញសំរងស៊ីចេញអាក្រសួងសេដ្ឋកិច្ចហ្នឹងមិនឲ្យទៅហ៊ុនសែនវិញទេដូឲ្យទៅគណៈបក្សប្រជាជនឲ្យគៀតឈុនពេលដែលហ៊ុនសែនកាន់លុយហ៊ុនសែនបង្កើតអង្គរៈយកលុយទៅចិញ្ចឹមតបចាប់ពីហ៊ុនសែនមានតបផ្ទាល់ខ្លួននឹងមកគឺហ៊ុនសែនដើម្បីការពីអីតបហ្នឹងមិនមែនទៅការពីបដិឆានទេគឺការពីកំណាចក្នុងគណៈបព្វជិជនអ្នកណាចង់ឆ្លៀនពីគាត់អំណាចទី1ហ៊ុនសែនដែលមានអង្គរៈផ្ទាល់ខ្លួនហ្នឹងគឺគាត់ការពីផ្ទៃក្នុងទី1ពីព្រោះនៅលើពិភពលោកយើងនេះអំណាចដែលរង្គោះរង្គើប្រែប្រួលគឺកើតពីផ្ទៃក្នុងមុនគេបើគណៈផ្ទៃក្នុងមិនរង្គោះរង្គើមិនអាចដំណើរទៅធ្វើអីបានហើយគឺចប់អញ្ចឹងហ៊ុនសែនត្រូវបច្ចេកអំណាចជាមួយជាស៊ីមជាមួយហេងសំរិននិងទោះជាខ្លួនអនុប្រធានក៏ដោយមិនមែនជាប្រធានក៏ដោយប៉ុន្តែត្រូវកាន់អំណាចកាន់អំណាចអីកងទ័ពហ៊ុនសែនពេលដែលស្ដេចក្រមព្រះដេញសំរងស៊ីចេញពីប្រធានចេញពីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចទៅដាក់ទៀតឈុនហ៊ុនសែនកាន់ក្រសួងសេដ្ឋកិច្ចកាន់លុយជាតិកាន់កងទ័ពពេលហ្នឹងគាត់ចាប់ផ្ដើមវាយស្ដេចក្រមព្រះរត់ភ្លាក់ម្ដងសពរាំងកាន់កាប់អំណាចរហូតមកទល់បច្ចុប្បន្នមែននេះកាន់កាប់អំណាចរហូតទល់បច្ចុប្បន្នចឹងមានតែម៉េចយុថាឯងហ៊ុនសែនបានយួនជួយបានយួនជួយអត់ទេអានេះយើងនិយាយតាមកំហឹងទេយួនជួយតែងតាំងហ៊ុនសែនលើកដំកើងហ៊ុនសែនក៏ពិតមែនប៉ុន្តែ
ហ៊ុនសែនណាពង្រីកអំណាចឥទ្ធិពលកម្លាំងខ្លួនឯងដោយអត់ត្រូវការសុំជំនួយពីយួនទេអ្វីដែលហ៊ុនសែនចង់បានគឺយួនកុំតែវាយគាត់ទៅបានហើយបើយួនវាយគាត់ក៏បានអានឹងក៏បានគាត់ទៅរួចទេបាទនេះយើងដូចគ្នារតនារតនាចាន់យើងដូចគ្នាណ៎នេះយើងអ្នកលទ្ធិប្រជាធិបតេយ្យឯណាយើងមិននិយាយអំពីសង្គ្រាមឧទាហរណ៍ថាដូចជាហ៊ុនសែនយួនតែងតាំងគឺជារបបនៃរបបសង្គ្រាមប៉ុន្តែយើងនិយាយអំពីបច្ចុប្បន្ននេះនិយាយអំពីការតស៊ូអហិង្សាតាមបែបលទ្ធិប្រជាធិបតេយ្យមានគំរូគណៈបកសង្គ្រោះជាតិមួយដែលយើងថយរហូតសុំបីតែសល់ដីម្ដុំយើងរមម្ដុំអត់បានណារហូតណាទៅរហូតដល់ទៅដណ្ដើមគ្នាក្អីកពេកកពុកតូចតាច់2 3ក្អីរបស់ឆ្នាំគណៈបកជនណាអញ្ចឹងដែលខ្ញុំមានជំនឿទេខ្ញុំមើលទៅឃើញថាគណៈបកកម្លាំងជាតិដែលហ៊ុនសែនចាប់ខ្ញុំជឿថាល្អហើយបានហ៊ុនសែនចាប់បើសិនជាគណៈបករណបជាមួយហ៊ុនសែនអត់ទេអញ្ចឹងចាប់ពីថ្ងៃនេះតទៅគឺយើងត្រូវកសាងខ្លួនយើងឲ្យរឹងមាំអត់មានការដកថយតទៀតទេគឺមានតែច្បាំងត្រឡប់មកវិញអាអ្នករបួសយកទៅពេទ្យអ្នកស្លាប់ធ្វើបុណ្យអ្នកមានជីវិតវាយបន្តច្បាំងបន្តបងប្អូនណាបើហ៊ុនសែនងើបអូនសែនអុកងាប់ងើបហ៊ុនសែនអុកងាប់ហ่ะយើងមិនដឹងជាទៅរំពឹងនរណាទេមានក្រៅតែពីរំពឹងខ្លួនយើងវិញហើយឥឡូវខ្ញុំសួរតែយើងរំពឹងនរណាអន្តរជាតិបើអន្តរជាតិជួយទាំងកម្មសិក្សាបាទបងប្អូនស្ថានភាពធ្ងន់បំផុតកម្មសិក្សាចប់គុក27ឆ្នាំកណ្ដាប់បាក់សង្គមជារលាយណ៎នេះអញ្ចឹងយើងត្រូវធ្វើម៉េចខ្លួនយើងត្រូវតែខ្លាំងជាពិសេសអ្នកនៅក្នុងស្រុកគណៈបកណាដែលហ៊ុនសែនវាយគណៈបកហ្នឹងហើយប្រកោសប្រកាសប្រាប់ប្រជាជនទៅជាគណៈបកពិតឲ្យចោលភ្នែកមើលសិនហើយបញ្ចេញស្នាដៃទៅអ្នកនៅក្រៅប្រទេសខ្ញុំជឿថាចាំតែគ្រប់គ្រងអ្នកនៅក្រៅប្រទេសគឺគ្រប់គ្រងតែគណៈបកណាដែលមិនមែនជាអាយ៉ងដែលមិនបោះឆ្នោតឲ្យគណៈបកប្រជាជននេះដូចឆន្ទៈខ្មែរហ្នឹងទៅហើយខ្ញុំលែងមានក្នុងចិត្តហើយខ្ញុំនិយាយត្រង់មកមនុស្សអ្នកណាក៏ឥសរជនគេថាអេកលក្ខណៈនឹងទៅកុំថាឡើយអ្នកនេះសំបីតែមួសុខួរក៏ដោយឬក៏អេងចាអៀងក៏ដោយបើទៅបោះឆ្នោតឲ្យគណៈបកប្រជាជនណាមនុស្សដែលខ្ញុំគោរពប្រទាលចាស់ខ្ញុំក៏អត់គាំទ្រដែរខ្ញុំនិយាយតែចឹងពីព្រោះបើសិនជាធ្វើអញ្ចឹងបានបើសិនជាដំណោះស្រាយយោបាយខ្ញុំគាំទ្រឧទាហរណ៍ថាបោះឆ្នោតឲ្យគណៈបកប្រជាជនទៅលំហសេរីភាពវាប្រសើរឡើងវាដោះដូរបានអ្វីមួយយើងលះបង់បានអ្វីមួយខិតសិថាត្រូវបានដោះលែងសេនជូរីត្រូវបានដោះលែងណានេះគណៈបកភ្លើងទៀនត្រូវបានគេឲ្យលិខិតកំណត់វិញលំហប្រជាធិបតេយ្យនេះវិទ្យុអីនឹងអាចបញ្ចេញមតិបាននៅក្នុងប្រទេសកម្ពុជាវិញអញ្ចឹងណាមិនត្រឹមតែខ្ញុំគ្រប់គ្រងខ្ញុំសរសើរទេខ្ញុំសរសើរថាអូបោះឆ្នោតឲ្យគណៈបកប្រជាជនល្អណាស់ស្ថានភាពនយោបាយបងប្អូនតើតែមានការដោះដូរបើយើងបោះឲ្យគណៈបកប្រជាជនដោយសារយើងញ័រខ្លាចមនុស្សឯណាដែលទៅបោះឆ្នោតឲ្យថាខ្លាចអញញ័រខ្លាចគណៈបកប្រជាជនហ្នឹងបើយើងញ័រខ្លាចដើម្បីសំសុខខ្លួនឯងចង់ទៅមិនគំទៅធ្វើនយោបាយគណៈបកមិនដើម្បីប្រជាជនមកនគរដើម្បីក្អីខ្លួនឯងមួយឥឡូវស្ថានភាពនយោបាយក៏ពុកទៅវាល្អអត់ណាវាអត់មានបានផលអីបើបានផលអានឹងគឺខ្ញុំសរសើរមកខ្ញុំគ្រប់គ្រងវិញការបោះឆ្នោតមិនមែនពិតតែយើងនឹងមិនអាចបោះឆ្នោតឲ្យគណៈបកប្រជាជនមិនពិតថាយើងមិនអាចបោះឆ្នោតឲ្យគណៈបកនៃកាន់អំណាចទេបោះបានបើវាដើម្បីផ្សះផ្សាប្រជាជាតិដូចដោះលែងមនុស្សមានសេរីភាពហ្នឹងប្រជាជាតិទាំងប្រព័ន្ធប្រជាទាំងហ៊ុនសែនប្រជាទាំងយើងព្រោះប្រទេសមួយដែលមានលំហសេរីភាពជាសន្តិភាពតើណាក៏រស់ដោយមិនមានការភ័យខ្លាចអានេះជាសន្តិភាពទេតើប៉ុន្តែវាអត់មានប្រជាជាតិដល់វាអត់ប្រជាជាតិអានឹងគឺដូចខ្ញុំឲ្យប្រជាជនណាសម្រាប់ខ្ញុំសន្តរាអ្នកដែលគ្រប់គ្រងសន្តរាឈប់ផ្លិចរវល់ងាកទៅមើលគណៈបកណាដែលហ៊ុនសែនបន្តិចគណៈបកកម្លាំងជាតិដែលខ្ញុំជឿថានេះខ្ញុំចេះតែឲ្យអនុសាសន៍ថាអ្នកស្លាប់យកទៅធ្វើបុណ្យអ្នករបួសយកទៅពេទ្យអ្នកនៅរស់ច្បាំងបន្ត
ធ្វើឲ្យហ៊ុនសែនសម្លាប់តែមិនស្លាប់អានឹងបានជាប្រជាជនគេទៅពឹងពាក់បើយើងផុយស្រួយជាឈើពុកគ្មានអ្នកណាហ៊ានទៅតោងទេមនុស្សសុខចិត្តគ្រប់គ្រងក្នុងចិត្តប៉ុន្តែចូលទៅកណ្ដាប់ប្រជាជនពុតតោងអត់បានទេធ្វើឈើមកឲ្យបានឲ្យគេតោងបានបើក្រៅពីនឹងខ្ញុំមិនដឹងថាម៉េចទេណាខ្ញុំសូមមិននិយាយទេប្រហែលសម្រាប់ខ្ញុំសូនតារាខ្ញុំពីដើមខ្ញុំកោតឯងតែបងខ្ញុំចិត្តសម្លឹងមើលចុះអានឹងមិនចេះតែដល់ឃើញហ៊ុនសែនចាក់សុនចន្ទធីច្បាស់ខ្ញុំថាអង្គរៈបកប្រឆាំងប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សូនតារាស្រាច់ខោជន់ផ្ដាច់កាក់ផ្លាស់ប្ដូរផ្នែកជំនិតខ្ញុំច្បាស់នឹងហ៊ុនសែនបញ្ជាក់ទេព្រោះខ្ញុំជាមនុស្សសង្ស័យនិយមសង្ស័យនិយមនឹងដោយដេកាតទស្សនវិទូបារាំងក៏ថាខ្ញុំគិតខ្ញុំមានអត្តធិបមានន័យថាអ្វីទាំងអស់មុននឹងខ្ញុំជឿត្រូវឆ្លងកាត់ការសង្ស័យអីគេការសង្ស័យឆ្លងកាត់ការពិចារណាល្អិតល្អន់តាមបែប logic តាមបែបវិទ្យាសាស្ត្រតាមបែបទស្សនវិជ្ជាតើតែខ្ញុំសម្លឹងឃើញថាហេតុការនឹងវាគ្រប់ត្រគ្នាអានឹងបានខ្ញុំថាវាពិតជានឹងកើតឡើងមែនអានឹងទស្សនវិទូបារាំងថានៃខ្ញុំគិតខ្ញុំមានអត្តធិបមានន័យថាខ្ញុំសង្ស័យបើខ្ញុំកណ្ដាប់កម្លាំងទៀតចេញដំបូងខ្ញុំសង្ស័យប៉ុន្តែស្រាប់តែឃើញហ៊ុនសែនចាក់សុនចន្ទធីខ្ញុំថាអាហ្នឹងហើយបងប្អូនតោះទៅតាមហ្នឹងព្រៃចំណិត Share វីដេអូនេះទៅកាន់ព្រៃចំណិតដទៃទៀតទូរទស្សន៍សូនតារាចន្ទខឹមស្រាច់ខោជន់ផ្ដាច់កាទីចន្ទរារាមាផ្លាស់ប្ដូរផ្នត់កំណត់បើយើងជួបព្រៃចំណិត2 3ម៉ាត់ទៅចុះនៅសល់តែ1នាទី2នាទីដែរចន្ទខឹមបាទគាត់ថាណានាគឺនោះហើយដែលប្រឆាំងត្រូវហើយបើហ៊ុនសែនចាប់ខឹមកូនចៅក៏ពេកកប៉ុកក៏មិនអីដែរសូហ្វីយ៉ាសៅមែនទេអេលៀងអេងអៀតប៉ុន្តែបើចាប់មេប៉ាក់បងប្អូនជឿខ្ញុំមើលហ៊ុនសែនចាប់មេប៉ាក់មើលកំសិខាមើលសំរងស៊ីមើលកំសិខាសំស៊ីដាក់គុកមែនទេសំរងស៊ីអឺកំសិខាហ៊ុនសែនដាក់គុកសំរងស៊ីហ៊ុនសែនខ្ទប់សុនចន្ទធីហ៊ុនសែនចាប់មេប៉ាក់ទៅយកគណៈប៉ាក់អេឆានតាក់ខ្មែរអានេះចូលស៊ីបាយជាមួយហ៊ុនសែននឹងបាច់ទៅខ្វល់ទេបាទតាមសូនតារាទៅអត់ខុសទេបុរសតារាតំកល់ផលប្រយោជន៍ជាតិជាធំបាទ NZ លោកគ្រូពូកែណាស់ណារស់សុភ័ណ្ឌបាទបាយបាយលោកគ្រូទៅណាសូហ្វីយ៉ាសៅ love you professor តារាបាទទីចន្ទរារាមាមុខគេបាទមុខគេគឺមានន័យថាមេគុកខលតាំងខមិស្នាជេតាមចិត្តខមិស្នាអាយ៉ងបងប្អូនបើនិយាយពីញុះញង់ហ្នឹងគណៈបកជួងហ្នឹងខមិស្នានឹងជាប់គុកមិនជាប់គុកទេជាប់គុកដាក់ឋានរុះទេណាជីកដី100ម៉ែត្រដាក់គុកបានតែត្រូវនេះសុនចន្ទធីក៏មិនដែរនិយាយណាបានប៉ុន្តែសៃសក់ស្មៅប្រហែលជាមួយនឹងខមិស្នាហេតុអីពីព្រោះខមិស្នាគឺគណៈបកអាយ៉ងគណៈបកបំរើដោយប្រជោលទៅហ៊ុនសែនមែនទេអញ្ចឹងបងប្អូនជឿខ្ញុំមើលគណៈបកណាមេបកណាដែលហ៊ុនសែនកំចាត់ដែលហ៊ុនសែនរុករៀនណាគឺនឹងហើយដែលខ្ញុំច្បាស់ត្រឹមហ៊ុនសែនចាប់នឹងឯងបាទរកស្មីសេងប្រធានបတ်ល្អគឹមឡៃហ៊ុនបាទអត្តហេអត្តណោនេថោយើងជាអ្នកភិកច្រើននៅក្នុងប្រទេសកម្ពុជាកាន់ពុទ្ធសាសនាត្រូវយល់ពីនឹងឲ្យច្បាស់អត្តហេអត្តណោនេថោខ្លួនទីពឹងខ្លួនបងប្អូនបាទណាដើម្បីឲ្យអន្តរជាតិជួយយើងតើយើងធ្វើខ្លួនឲ្យខ្លាំងមិនចាំបាច់ខ្លាំងស្មើគណៈបព្វជិជនទេធ្វើខ្លួនឲ្យទៅជាអាមានកំណើតឪពុកម្ដាយជួយតែកូនមានកំណើតទេបើកូនអត់កំណើតឪពុកម្ដាយអាណិតគ្រាន់តែឲ្យបាយស៊ីមួយរស់ៗតែប៉ុណ្ណោះបើយើងអត់កំណើតអន្តរជាតិគ្រាន់ឲ្យបាយស៊ីមួយរស់ៗគ្រាន់តែកំហឹមអឺអឺអត់ទៅរួចទេមែនទេបើសិនគេជួយយើង
តើគេរំពឹងថាយើងនឹងអាចទៅជួយខ្លួនឯងបានរឹងមាំអាចទៅតតាំងជាមួយហ៊ុនសែនបានបើគេគ្រាន់តែជួយយើងគាត់តែជួយដូចកូនក្មេងយើងអាងគេលើកចឹងទៅគេតម្លាក់អុកគូតាញ់មកគេអត់ជួយទេព្រៃច្បិចដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមតែចប់អរគុណព្រៃច្បិចដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ Share វីដេអូនេះទៅកាន់ព្រៃច្បិចដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែតស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដោះមែនតែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី